my god មកអូនណាឈប់មើលឈប់អីកូនដេកថ្ងៃដេកអីខ្លះអូខួរក្បាលពេញឲ្យវាឲ្យសំមតិរឹងមាំស្អាតបាតសាច់ស្អាតគេសាច់ស្អាតណាស់ណាខ្ញុំកំចាំងស្អាតអើដេកចាំគាត់ដេកទេមិនចាំងស្អាតទេទេអើយកូនពៅតែមួយអើយឯងទៅកូនពៅមីហើយអឺដេកតែដេកដេកមកឡើងដេកបាច់បាច់ហើយមិនដាំបាយដាំអីស៊ីទេដេកទៅយកសក់ទៅសម្អាសម្អីយើហៀទឹកងាត់ខ្លាក់នៅហ្នឹងបាច់ធ្វើអីស៊ីហើយបាយហ្នឹងដាំហ៎នេះអញមកពីការងារហត់ណាស់ទៅផ្សារហត់មកវិញស្មានបាយឆ្អិននៅដេកសម្អាសម្អីហៀទឹកងាត់ខ្លាក់នៅហ្នឹងស្មានម៉េចដល់ណាឲ្យខត់ដេកថ្ងៃមកកាប់ទៅដេកថ្ងៃមកមានឯងដូចជ្រូកហ្នឹងមកមានដូចជ្រូកមកឥឡូវឃើញអត់ដេកហ៎ដេកហៀទឹកងាត់សមុកអខគ្រុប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 ដូចជ្រូកចាស់តែម៉េចដល់មិនស៊ីចាអត់ដូចឲ្យគេដេកថ្ងៃអើពីទួចហ្នឹងវាមិនធ